ជ្រៃស្នេហ៍រហែកចែកភពផ្សេងគ្នានៅសុខសុងចិត្តប្រាំថាចប់មិនអាចបន្តនិស័យស្នេហ៍អូនបងរឿងកន្លងដូចជាក្បូនខំលួនរសិនកាន់ព្យុព្យមីកាយរងាកំព្រីឈិនដោយពេលនេះបងឃ្លាឃ្លាឆ្ងាយហើយថ្លៃគ្មានថ្ងៃអាចវិលវ័យជួបស្នេហ៍ទៀតឡើយទោះបេះដូងបងនៅមានអូនតែវាគ្រាន់ជាស្រមោលលងទេថ្លៃខ្ញុំស៊ូមេស្រែកសូដីបញ្ហាមកពីវ័យយើងបែកគ្នាហេតុអ្វីយើងស្រឡាញ់គ្នាតែមិនអាចបានជួបគ្នាបន្តកម្មឬវេរាឲ្យជួបគ្នាដើម្បីបែកឬដល់ពេលអស់ស្នេហ៍ឬក៏មានអ្នកជ្រែកឲ្យចិត្តយើងបែងចែករំលែកស្នេហ៍អ្នកដទៃគ្រប់យ៉ាងគ្រាន់តែជាលើអាចគេចវេយករួចខ្លួនធាតុពិតចិត្តឈឺផ្ទុំផ្ទួនបើយើងជុំអ្នកត្រូវការស្នេហ៍ដែលគ្មានរូបរាងមិនទៀងទាត់ដូចខ្យល់នាំអំពើឈឺដូចគ្នាតើបងឬក៏អូនសាងផ្លូវបំបែកពងជ្រៃស្នេហ៍រហែកចែកភពផ្សេងគ្នានៅសុខសុងចិត្តប្រាំថាចប់មិនអាចបន្តនិស័យស្នេហ៍អូនបងរឿងកន្លងដូចជាក្បូនខំលួនរសិនកាន់ព្យុព្យមីកាយរងាកំព្រីឈិនដោយពេលនេះបងឃ្លាឃ្លាឆ្ងាយហើយថ្លៃគ្មានថ្ងៃអាចវិលវ័យជួបស្នេហ៍ទៀតឡើយទោះបេះដូងបងនៅមានអូនតែវាគ្រាន់ជាស្រមោលលងទេថ្លៃខ្ញុំស៊ូមេស្រែកសូដីបញ្ហាមកពីវ័យយើងបែកគ្នាហេតុអ្វីយើងស្រឡាញ់គ្នាតែមិនអាចបានជួបគ្នាបន្តកម្មឬវេរាឲ្យជួបគ្នាដើម្បីបែកឬដល់ពេលអស់ស្នេហ៍ឬក៏មានអ្នកជ្រែកឲ្យចិត្តយើងបែងចែករំលែកស្នេហ៍អ្នកដទៃគ្រប់យ៉ាងគ្រាន់តែជាលើអាចគេចវេយករួចខ្លួនធាតុពិតចិត្តឈឺផ្ទុំផ្ទួនបើយើងជុំអ្នកត្រូវការស្នេហ៍ដែលគ្មានរូបរាងមិនទៀងទាត់ដូចខ្យល់នាំអំពើឈឺដូចគ្នា